ញ៉ាសាច់ម៉ងគ្រាន់តែតារាងតម្លៃសាលាអូនឆូលីកូនប្រអកសុគន្ធកញ្ញារៀនមួយឆ្នាំមួយឆ្នាំចំណាយច្រើនរហូតទៅដល់បងប្អូនជាទីគោរពរាប់អានពាក់ព័ន្ធជាមួយនឹងកូនប្របង្ការរបស់អ្នកនាងអកសុគន្ធកញ្ញាដែលជាកូនច្បងគឺបាននិយាយអំពីថាតម្លៃសាលានៅក្នុងការរៀនសូត្រវិញគឺតម្លៃថ្លៃមិនធម្មតានោះទេពាក់ព័ន្ធជាមួយនឹងមួយរយៈចុងក្រោយនេះយើងមើលឃើញថាអ្នកនាងអកសុគន្ធកញ្ញាតែងតែបង្ហាញមុខមាត់កូននៅក្នុងកម្មវិធីតូចធំផ្សេងផ្សេងទាំងកម្មវិធីសិល្បៈនានាផងដែរជាពិសេសទាំងកម្មវិធីតូចកម្មវិធីធំសូម្បីតែនៅក្នុងកម្មវិធីដែលមានការច្រៀងអំពីតារាល្បីល្បីជាច្រើនក៏លេចមុខមាត់កូនប្រុសសំណប់ចិត្តមកដែរចំណែកនៅក្នុងនោះផងដែរមានវ័យជិត4ខួបគឺកូនប្រុសរបស់អ្នកនាងអកសុគន្ធកញ្ញាគឺត្រូវបានគេដឹងថាតម្លៃសាលាដែលឲ្យកូនរៀនប្រចាំថ្ងៃគឺចំណាយនៅក្នុងមួយខែមួយខែមួយឆ្នាំមួយឆ្នាំមិនធម្មតានោះទេរហូតដល់មានការលើកឡើងផ្សេងផ្សេងគ្នាដូច្នោះថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel ខ្ញុំបាទពុកម៉ែបងប្អូនជាទីគោរពរាប់អានសូមជម្រាបផងដែរថាអ្នកនាងអកសុគន្ធកញ្ញាក្រោយពេលដែលរៀបការជាមួយនឹងលោកអឹងចរដែលត្រូវបានគេស្គាល់ថាគឺជាប្អូនប្រុសបង្ការរបស់ម្ចាស់ផលិតកម្មហងមាក្រោយពេលដែលរៀបការបញ្ចប់ភាពនៅលីវជាមួយនឹងលោកអឹងសុកលីដែលនៅក្នុងនោះផងដែរកាលពីអំឡុងថ្ងៃទី6ខែសុភាឆ្នាំ2019រួចមកកម្ពុជាតារាចម្រៀងអ្នកនាងអកសុគន្ធកញ្ញាកាន់តែជោគជ័យទៅមុខទៅលើមុខជំនួញនិងក៏ដូចជាអាជីពការងារតារាចម្រៀងរបស់ខ្លួនហើយចំពោះចំណងស្នេហ៍ប្តីប្រពន្ធរបស់ពួកគេរហូតមកទល់នឹងពេលនេះទទួលបានកូនប្រុសដ៏ឆ្លាតម្នាក់ដែលមានឈ្មោះអឹងបញ្ញបុត្រហៅឆូលីបច្ចុប្បន្នមានវ័យជាង3ខួបហើយជាមួយនឹងមុខមាត់គួរឲ្យខ្នាញ់ស្ថិតនៅក្នុងអាយុជាង3ខួបគឺសឹងតែមានអវ័យគ្រប់យ៉ាងទៅហើយនេះដោយសារតែរូបគេគឺមានឪពុកម្ដាយល្អនោះជាស្ដែងផងដែរកាលពេលដែលឆូលីមិនទាន់ចុះឈ្មោះចូលរៀនអ្នកនាងអកសុគន្ធកញ្ញានិងស្វាមីបានរៀបចំនិងដឹកនាំយករូបគេទៅមើលសាលាបាត់ទៅហើយហើយក៏បានទិញផ្ទះសម្រាប់រូបគេរួចជាស្រេចហើយពេលនេះគឺគិតគូរដល់អនាគតរបស់គេល្អប្រសើរនៅក្នុងនាមជាអាណាព្យាបាលដ៏មានទំនួលខុសត្រូវយ៉ាងណាក៏ដោយកាលពីពេលថ្មីថ្មីនេះកំពុងតារាចម្រៀងអ្នកនាងអកសុគន្ធកញ្ញានិងស្វាមីបាននាំកូនប្រុសបណ្ដោចិត្តនឹងទៅចូលរួមនឹងនៅក្នុងសាលារៀនលំដាប់ថ្នាក់អន្តរជាតិគឺល្បីឈ្មោះថា Northbridge International Cambodia ដោយសាលានេះត្រូវបានគេដឹងថាមានតែកូនអ្នកមានអភិជនតែប៉ុណ្ណោះទើបមានលទ្ធភាពអាចរៀនទីនោះបានព្រោះថ្លៃសិក្សាខ្ពស់ក៏ពពកបើយោងទៅតាមប្រភពមួយបានបង្ហាប់ឲ្យដឹងថាសាលារំដាប់អន្តរជាតិឈ្មោះ Northbridge International Cambodia សម្រាប់ការសិក្សាតម្លៃទាបបំផុតក៏ $15,000ទៅជាង $30,000ដែរបូករួមជាមួយនឹងការចុះឈ្មោះនិងថ្លៃសេវាផ្សេងផ្សេងមើលទៅតារាងតម្លៃពិតជាមិនធម្មតានោះទេដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like